ដោយបុណ្យកុសលដែលខ្ញុំព្រះអង្គឈ្មោះយើងបានបំពេញមករាប់ភពរាប់ជាតិមិនអស់រួមទាំងបុណ្យដែលបានបំពេញនៅក្នុងជាតិនេះផងសូមឧទ្ទិសបុណ្យនេះឲ្យខ្ញុំព្រះអង្គឲ្យមកកាយសង្ខាររបស់ខ្ញុំព្រះអង្គនៅក្នុងភពបច្ចុប្បន្នម្ចាស់ជោគជតានិងទេវតាដែលថែរក្សាកាយសង្ខាររបស់ខ្ញុំព្រះអង្គសូមឲ្យដួងចិត្តកាយទិព្វកាយសង្ខាររបស់ខ្ញុំព្រះអង្គដែលកំពុងថិតនៅក្នុងភូមិដែលលំបាកមិនថារឿងការងារលុយកាក់សុខភាពរាងកាយដែលកំពុងឈឺថ្កាត់លៀបសការៈក៏គ្មានសូមអំណាចបុណ្យកុសលទាំងអស់នោះចូលហុចផលឲ្យដួងចិត្តកាយទិព្វកាយសង្ខាររបស់ខ្ញុំព្រះអង្គរួចផុតចាកទុក្ខពីវិបាកកម្មអស់នោះសូមជួយបើកនៅអ្វីដែលបិទសូមបើកដោយបុណ្យកុសលនេះផងចុះនេះជាពាក្យឧទ្ទិសបុណ្យឲ្យខ្លួនឯងដែលខ្ញុំបានដកស្រង់ពីពេកអច្ឆរាសិរីបុត្រ